ឬត្រីសុស្ដីមិត្តអ្នកសិក្សាភាសាចិនជាទីស្រឡាញ់រាប់អាននៅរិទ្រីកាលដ៏សែនមនោរម្យនេះខ្ញុំបាទសេរីយុកោមានកិត្តិយសលើកយកភាសាចិនភាគ2តាមសៀវភៅគួរវិយកមកបង្ហាញការរៀបរៀងឡើងមានវត្ថុបំណងសំខាន់7យ៉ាងទី1ដោយយល់ឃើញថាបច្ចុប្បន្ននេះភាសាចិនមានសារៈសំខាន់ខ្លាំងណាស់នៅកម្ពុជានៅលើពិភពលោកយើងនេះក្នុងចំណោមមនុស្ស5នាក់មានម្នាក់ចេះនិយាយភាសាចិនទី2ចំណេះដឹងចេះហើយមិនយកមកប្រើជាពឹសពុលទី3ការឲ្យទានធម៌ជាទានដ៏ប្រសើរជាងទានទាំងពួងទី4ដើម្បីទុកជាអនុស្សាវរីយ៍សម្រាប់មនុស្សក្នុងលោកទី5ពិភពលោកនេះគ្រាន់តែជាជំរកបណ្ដោះអាសន្នប៉ុណ្ណោះទី6យើងអាចជួយគ្នានៅអ្វីដែលយើងអាចជួយបាន7ការចែករំលែកជាទម្លាប់ល្អរបស់ជនជាតិខ្មែរដូច្នេះសូមរីករាយសិក្សាទាំងអស់គ្នាដូចតទៅទីសានខមេរៀនទី3សាងខចូលរៀន早上刮大风下大雨早上刮大风下大雨ពេលព្រឹកខ្យល់ព្យុះភ្លៀងខ្លាំងទីវិនគឺបងប្រុសសួរបងប្រុសថា今天刮大风下大雨今天刮大风下大雨ថ្ងៃនេះខ្យល់ខ្លាំងភ្លៀងធំ要不要上学去តើត្រូវទៅរៀនទេ哥说បងប្រុសនិយាយថា好学生សិស្សល្អ不怕风不怕雨មិនខ្លាចខ្យល់មិនខ្លាចភ្លៀង不怕风不怕雨មិនខ្លាចខ្យល់不怕雨មិនខ្លាចភ្លៀង我们要上学去ពួកយើងត្រូវទៅរៀនទីទៀនថោអូនប្រុសងក់ក្បាលតិចណាឈីអ៊ូសានយកឆ័ត្រ跟着哥哥上学去ដើរតាមបងទៅរៀនសឹងពាក្យថ្មីតាហ្វឹងខ្យល់ធំខ្យល់ព្យុះតាអ៊ូភ្លៀងខ្លាំងភ្លៀងធំទីប្អូនប្រុស学生សិស្ស不怕មិនខ្លាច雨伞ឆ័ត្រ跟着តាមឬជាមួយ要不要ត្រូវឬមិនត្រូវ上学去ទៅរៀនទៀនថោងក់ក្បាលតិច好学生សិស្សល្អ刮大风ខ្យល់ខ្លាំងខ្យល់ព្យុះ下大雨ភ្លៀងធំភ្លៀងខ្លាំង问សួរអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់អស់លោកជាពិសេសសូមអរគុណដល់ឧបាសិកាខីកាសេនិងឧបាសកជួបយាននៅខេត្តបាត់ដំបងលោកតែងជួយឧបត្ថម្ភដល់កម្មវិធីសិក្សាភាសាចិននេះ
សូមជូនពរឧបាសកនិងឧបាសិកាបានសេចក្តីសុខចម្រើននិងសម្រេចអ្វីដោយចិត្តប៉ងប្រាថ្នាចេះភាសាបរទេសធ្វើឲ្យជីវិតមានជម្រើសច្រើនរាត្រីសួស្តីសូមជម្រាបលា